The Voice Kid Cambodia ឧបត្ថម្ភបដិមុខដោយរថយន្ត Mazda វគ្គនៅប្លាយ Audition សប្តាហ៍ទី4បានបញ្ចប់ក្នុងបរិយាកាសដ៏រីករាយឆ្លងកាត់ការប្រឡងប្រជែងក្នុងសប្តាហ៍ទី4នេះកូនជំនាក់ម្នាក់ទទួលបានកូនក្រុមមានសមត្ថភាពមានសម្លេងល្អរៀងរៀងខ្លួនខូចនីសាទទួលបានកូនក្រុមរួមមានកុមារីបើអេនជេឡាមកពីរាជធានីភ្នំពេញកុមារីរិនម៉ាលីមកពីខេត្តប៉ៃលិនកុមារីឆៃសៀវអ៊ីមកពីខេត្តព្រះសីហនុខូចកញ្ញាទទួលបានកូនក្រុមរួមមានកុមារាហឹមច័ន្ទយូស្វេមកពីរាជធានីភ្នំពេញកុមារីឡាចសិលវតីមកពីខេត្តកណ្ដាលខូចសូណូទទួលបានកូនក្រុមរួមមានកុមារានួនវ៉ាណែតមកពីខេត្តកំពង់ចាមកុមារីហូលីអ៊ីងមកពីខេត្តសៀមរាបកុមារីវ៉ាន់កល្យាណមកពីខេត្តកំពង់ឆ្នាំងកុមារាធីរីដារាវិទូមកពីខេត្តព្រៃវែងកុមារីហុកទីណាមកពីខេត្តកំពង់ចាមនៅសប្តាហ៍ក្រោយវគ្គដំឡើង Audition នឹងបន្តក្នុងសប្តាហ៍ទី5មានបងប្អូនកុមារដែលមានសមត្ថភាពមានសម្លេងល្អជាច្រើនរូបទៀតចូលមកក្នុងប្រជែងនៅសប្តាហ៍ក្រោយខូចទាំង3រូបនៅតែបន្តបេសកកម្មក្នុងការជ្រើសរើសកូនក្រុមខ្លាំងខ្លាំងមានសម្លេងល្អឲ្យបានច្រើនបំផុតចូលរួមជាកូនក្រុមរបស់ខ្លួនចាំមើលថាតើមានបងប្អូនកុមារប៉ុន្មានអ្នកទៀតមានវាសនាបានខូចគូបន្តជ្រើសរើសហើយខូចរូបណាមានសមត្ថភាពអាចតំណាងបានកូនក្រុមល្អល្អសម្លេងពីរោះពូកែពូកែបានច្រើនជាគេភាពរំភើបញាប់ញ័រនឹងកើតឡើងនៅក្នុងសប្តាហ៍ទី5ជាបន្តទៀតនេះជាកម្មវិធី The Voice Kids Cambodia រដូវកាលទី3 The Black Edition